អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីប្រិមិត្តជាទីមេត្រីមកដឹងប្រវត្តិមិនធម្មតាត្រួសត្រួសរបស់ម្ចាស់ពាន Miss Grand 2020ឆ្នាំនេះអញ្ចឹងតើបានជាអាចលើកពាន Miss Grand International 2020បានចា៎ថាតើប្រវត្តិមិនធម្មតាអ្វីខ្លះរបស់ស្រីម៉ៅ បានជាដល់ឋានៈឈ្នះប្រទេសជាច្រើននៅលើពិភពលោកคล้ายដូចជាម្ចាស់កុត Miss Grand នោះឥឡូវយើងតាមតាមកម្មវិធីលំអិតទាំងអស់គ្នាជាជាថាប្រិយមិត្តជ្រាបច្បាស់រួចមកហើយកាលពីយប់មិញនេះគឺវគ្គផ្ដាច់ប្រតក្នុងការប្រឡង Miss Grand International ក្នុងនោះផងដែរអ្នកជាប់លេខ1គឺបានទៅលឿន Abina Aphes ជាស្ដែងក្រោយចប់ការប្រកួតភ្លាម ទស្សនការជាជជែកវិញ្ញាណគ្នាពេញបណ្ដាញសង្គមជាមួយនឹងរូបសម្ផស្សរបស់អាប៊ីណាយ៉ាងណាមិញអាប៊ីណាម្ចាស់ចិត្តលិភីលេខ1ប្រចាំឆ្នាំ Miss Grand International 2020គឺជាបៃខានារីកញ្ញាឯង Miss Grand តំណាងឲ្យសហរដ្ឋអាមេរិកក្រៅពីនេះលើកពានមានមនុស្សម្នាជាច្រើនជុំវិញពិភពលោកជាពិសេសកម្ពុជាយើងតែម្ដង មានការជជែកវែកញែកខ្លាំងអំពីរូបរាងនឹងព ò សម្បុររបស់នាង។អ្នកខ្លះក៏បាននិយាយថាមិនសាកសមជាមច្ឆាពេលឡើយ។អ្នកខ្លះក៏និយាយថាកាហ្វេតកក់ឡើងថ្ងៃ។អ្នកខ្លះថាលេលក់លែងដាច់ហើយបើមិនឡឹងឡឹង។ពន់តែបើដឹងអំពីប្រវត្តិដ៏ខ្លាំងរបស់ Miss Grace ឆ្នាំនេះប្រកាសជាបើកភ្នែកធំៗ។ ដោយកញ្ញាអាប៊ីណាកើតនៅថ្ងៃទី2មិថុនាឆ្នាំ1993ជាកូនកាត់អាមេរិកកាណាដានាងរៀនចប់ថ្នាក់វិទ្យាល័យពីប្រទេសសហរដ្ឋអាមេរិកនឹងជានិស្សិតរៀនចប់ថ្នាក់បរិញ្ញាបត្រពីសាកលវិទ្យាល័យ Ryerson University ប្រទេសកាណាដាផ្នែក Fashion ម្ចាស់តំណែង Miss Grand International រូបនេះមានប័ណ្ណពិសោធន៍ប្រគល់បានជោគជ័យនឹងឆ្នះតំណែងជាច្រើនលើเวតិការប្រគល់កំណងមកហើយដែលមានដូចជា Miss Talent ចាណា in 2012និង Top Model ចាណា in 2013ជាដើមចា៎នេះគឺជាប្រវត្តិត្រੂត្រាស់មួយចំនួនរបស់ម្ចាស់មកគាត់ Miss Grand International 2020ដែលបានទៅលើ នារីជនជាតិស្បៃខ្មៅដែលតំណាងឲ្យសហរដ្ឋអាមេរិកការប្រគួត Miss Grand ឬក៏កម្មវិធីប្រគួតសម្រស់លំដាប់ពិភពលោកនេះៗគេមិនផ្ដោតសំខាន់លើតែសម្រស់ខាងក្រៅមួយមុខនោះទេគឺគេផ្ដោតសំខាន់លើចំណេះដឹងវប្បធម៌ទូទៅអាកប្បកិរិយានិងសមត្ថភាពដែលគេមានបົດពិសោធន៍ក្នុងការមើលថាតើអ្នកណាអាចដណ្ដើមពតនេះបាន ជាលັດតផលស្រីម៉ៅឆ្នេះអស់មេស្ត្រៅឆ្នេះអស់ប្រទេសជាច្រើននៅលើពិភពលោកដែលបាញ់ជន់សុទ្ធតែស្រីស្អាតមកប្រកួត Miss Grand International 2020នៅក្នុងប្រទេសថៃហើយប្រវត្តិ ហើយការដែលនាងទទួលបានតំណែងមីស្ក្រេន2020នេះក៏អត់មានអីចម្លែកដែរដោយសារតែសមត្ថភាពដ៏ល្អរបស់នាងចាថាតើបងប្អូនយល់យ៉ាងណាសូមចូលបាញ់ចេញមតិម្នាក់មួយតេតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា